បើសិនជាហេតុការណ៍ដណ្ដើមមនុស្សនៅតែមិនឈប់ទៀតនោះក្រុមហ៊ុនយើងត្រូវតែសម្រេចចិត្តស្អែកធ្វើឲ្យដូចពួកគេឡើងថ្លៃដឹកជញ្ជូនដណ្ដើមមនុស្សយកមកវិញហ្វាងនាងក៏ជាគណៈកម្មការនាងក៏មានសិទ្ធិដើម្បីបញ្ចេញយោបល់បានដែរនាងគិតយ៉ាងម៉េចដែរទៅខ្ញុំមិនយល់ស្របដណ្ដើមមនុស្សដែលតម្លៃខ្ញុំចាំបានរឿងមួយកាលនៅក្មេងខ្ញុំទៅសាលាមានឆ្កែមួយព្រោះខ្ញុំមិនឈប់ខ្ញុំទៅសួរម៉ាក់ថាមកពីអីម៉ាក់ថាមកពីឆ្កែខ្លាចខ្ញុំបានជាព្រោះខ្ញុំម៉ាក់ទូលមានថាពេលឃើញឆ្កែឲ្យគិតថាជាអាកាសធាតុកុំខ្លាចវាហើយវាក៏លែងព្រោះខ្ញុំទៀតខ្ញុំមានអារម្មណ៍ស្ដីនៅស្ថានភាពនៅពេលនេះយើងទុកថាពួកគេជាអាកាសធាតុតែពិតពួកគេខ្លាចណាស់មិនចេះមកជាមិនឲ្យប្រជុំគណៈកម្មការហ្វាងធ្វើជំនួយមិនងាយស្រួលអញ្ចឹងនោះទេខ្ញុំក៏យល់ស្របតាមផាងនិយាយដែរខ្ញុំគិតថាមិនថាពួកគេព្រោះយ៉ាងម៉េចនោះទេយើងក៏ទុកជាធាតុអាកាសលពូពួកយើងកំពុងធ្វើសង្គ្រាមផ្លូវចិត្តភាគហ៊ុនរបស់គេគឺគ្មានផ្លូវអត់ធ្មត់ឲ្យតម្លៃភាគហ៊ុនធ្លាក់មិនឈប់នោះទេដូច្នេះហើយលើកនេះគឺខ្ញុំជឿជាក់ថាយើងពិតជាឈ្នះជាខៃពួកគេ3ក្រុមនឹងប្រជុំរួចទៅហើយថែមទាំងមានប្រកាសចេញមកខាងក្រៅទៀតប្រកាសថាយ៉ាងម៉េចប្រកាសលើកលែងជួលបុគ្គលិកដឹកជញ្ជូនថែមដែលទទួលមកក្នុងតម្លៃខ្ពស់និងលើកលែងទាំងអស់ចឹងលោកជួយប្រកាសឲ្យផុនណាយើងទទួលយកបុគ្គលិកដែលឈប់ទាំងអស់ចាខ្ញុំចង់ប្រាប់លោកថាខ្ញុំដូរលេខកូដទ្វារផ្ទះហើយអូខេរំខានជួយរៀបចំអីវ៉ាន់ផ្ញើនៅណាយាមខ្ញុំរៀបរួចហើយចាំឲ្យគេយកឲ្យនៅក្រុមហ៊ុនលែងរំខានហើយ Streets empty now, stars are shining above, with whispers of love twinkling in our beating heart. 處境迴腸蕩氣，江河無盡流遍大地，心住樂兒讓那浪濤捲起，風絲血脈再沒遠離，順勢於風光永屬於你，留下去長此逃離。人情和儲備總好氣。លើកនេះពួកយើងមិនល្អរឿងអ្នកភាគហ៊ុនធំសម្រាប់ចិត្តយើងមិនអាចកែប្រែបានទេនេះគឺជាទឹកចិត្តរបស់ពួកយើងតិចតួចលុយធ្លាប់លើកគោលការណ៍ពីប្រការរបស់ John Il King San ទេឆ្នាំ97គេធ្លាប់និយាយថាចំនួនមួយក្រៅពីត្រូវបារម្ភពីផលប្រយោជន៍របស់ខ្លួនឯងហើយនោះក៏ត្រូវបារម្ភពីផលប្រយោជន៍របស់កម្មករនិងប្រជាជនដែរទំនួលខុសត្រូវចំពោះទូនាទីចៅខៃសឿងណាស់គឺមិនគុំគួនហើយព្រមទទួលអ្នកដែលក្បត់គេបានពីសរសើរនេះទៅអ្នកចំនួនចិត្តល្អពួកលោកក៏មានចំណាយដែរពួកលោកខ្លាចទៅជាអ្នកចំនួនចិត្តខ្មៅដែលប្រើកម្មករជាឧបករណ៍ប្រយុទ្ធទោះបីជាថ្ងៃនេះតម្លៃភាគហ៊ុនឡើងខ្ពស់ប៉ុណ្ណាក៏គ្មានប្រយោជន៍ដែរខ្ញុំហ៊ាននិយាយថាបើចៅខៃចូលផ្សារភាគហ៊ុននៅពេលនេះតម្លៃភាគហ៊ុនរបស់គេយ៉ាងណាក៏ខ្ពស់ជាងអ្នកទាំង3ដែរលោកស៊ឺលោកមិនបានដំណឹងមកទេថាស៊ឺតៃវិលចូលទីផ្សារភាគហ៊ុនវិញហើយឈឺចិត្តព្រោះធ្លាប់និយាយមែនទេហើយដែលចៅខៃព្រមខ្វែងលុយក្នុងហាប៉ៅខ្លួនឯងហើយដែលក៏ចង់ទិញទ្រព្យសម្បត្តិវិញគេចង់ម៉ៅសរុបគេនឹងគេអ្នកដែលចំទាស់គេចេញមកឲ្យអស់បើគេជប់ផ្សារភាគហ៊ុនម្ដងទៀតវិញគណៈកម្មការជាច្រើនអ្នកជាមនុស្សរបស់គេរឿងអី
គេព្រមដូចជាពួកយើងហេតុអីក៏គេធ្វើជាគណៈកម្មការច្បាច់កចង់ដៃចង់ជើ ថ្ងៃ ង នេះគេមិនទាន់ចូលផ្សារភាគហ៊ុនយើងគួរធ្វើអ្វីបន្តទៀត ចង់ធ្វើគិតថាងាយឆ្កែចចកព្រមជប់អន្ទាក់ដល់ទៅ2 ដងពួកលោកស៊ូជាមួយនឹងចៅខៃអត់បានទេ អើយ អំឈួនអរគុណសម្រាប់ទឹកចិត្តអរគុណឲ្យស្មោះសរតែខ្ញុំមិនចង់លុយទេអរគុណដែលបានប៉ៅស្រាខ្ញុំទុកថាចម្ពាក់គុណខ្ញុំទៅចុះចាំបាច់ពេលណាខ្ញុំនឹងវិលមករកពួកលោកវិញលើកឱកាសនេះឲ្យខ្ញុំទៅសង្គ្រាមនេះខ្ញុំប្រយុទ្ធជាមួយចៅខៃចុះ តាមពិនយាយគួងអ៊ីសឹងស៊ីនខៃ3នាក់នេះខ្ញុំស្គាល់ច្បាស់ណាស់ពួកគេចាប់ផ្ដើមពីចំនួនដែនដីទុកថាមានសំណាងចែកដនជួបពេលដកែតម្រង់ហើយក៏បានចូលទីផ្សារភាគហ៊ុនខ្ញុំមិនដឹងគិតថាពួកគេនេះគឺមិនសឿងល្មមគឺអាចមកគម្រាមខ្ញុំបានទេក៏ប៉ុន្តែលើកនេះខ្ញុំស្មានបដិថា logistics ស៊ឺតាយវិដុលព្រោះពួកគេ ឯងមកជាគិតថាគំនិតឡើងថ្លៃដឹកជញ្ជូនដណ្ដើមមនុស្សរបស់យើងមានអ្នកជួយផ្ដល់យោបល់ឲ្យ ខ្ញុំគ្មានថ្ងៃជឿទេថាពួកគេមានបញ្ញាគិតខ្លួនឯង តែកម្មករ3ក្រុមហ៊ុននេះរួមគ្នាក៏មិនទៀបជាង100,000នាក់ដែរមានអ្នកបកកែ2នាក់វាដូចជាមិនចម្លែកនោះទេ ការគ្រប់គ្រងរបស់គេបែបណានោះខ្ញុំដឹងច្បាស់ក្នុងចិត្តគិតយូរហើយគិតមិនឃើញថាជានរណាអ្នកដែលផ្ដល់យោបល់នៅពីក្រោយនោះមិនមែនជាបុគ្គលិកតែជាអ្នកក្រៅ ជាអ្នកនៅក្នុងសង្គមជាមួយគ្នាឬមួយធ្លាប់ជាអ្នកនៅក្នុងសង្គម logistics ទៅ ខ្ញុំក៏គិតបែបនេះម្នាក់នេះស្គាល់ការគ្រប់គ្រងរបស់ស៊ឺតាយច្បាស់ថែមទាំងដឹងថាយើងមានលុយទុនប្រមាណសង្ឃឹមថាមិនជាគេចុះ មួយខែក្រោយចៅខៃបើកបង្ហាញដ្រូនរបស់ខ្លួនដែលក្រុមមេឃាផលិតឡើងបាសីហោះលេខ1ដ្រូននេះមានចំណែករួមក្នុងការដឹកជញ្ជូនអីវ៉ាន់ logistics ស៊ឺតាយចុះចំគោលដៅកន្លែងអ្នកដឹកជញ្ជូនចូលទៅមិនដល់នាយក logistics ស៊ឺតាយចៅខៃបញ្យល់ថាចំណុចបម្រើបង្ហោះដ្រូនបឋមនៅណាកាត់ស៊ូជីងហៃយូណានសរុបទៅគឺ13ចំណុចនាយកចៅគឺបានបង្ហើបថាជំនាញតទៅគឺជំរុញក្រុមមេឃាឲ្យចូលទីផ្សារភាគហ៊ុន បងជួនឡានរបស់វាងផាងខូចជួយបើកយកទៅឲ្យគេនៅក្រុងហៃថាងបន្តិចណា មិនបាច់ទៅយកដល់ក្រុងហៃថាំងទេខ្ញុំឆុងកាហ្វេទុកមកផឹកជាមួយគ្នាមក ឬថានាងផ្លាស់ផ្ទះគឺផ្លាស់មកនៅក្បែរនេះសោះអរគុណច្រើន ទីនេះស្រួលនៅជិតក្រុមហ៊ុនចាន់លើមានបន្ទប់ដេក3 Michael មួយបន្ទប់ Emma មួយបន្ទប់ខ្ញុំមួយបន្ទប់ ថាម៉េចផ្លាស់មកនៅជាមួយគ្នា3នាក់បានន័យថាពីនេះទៅខ្ញុំមុខជាលេខនៅបានស្រួលហើយមែនទេ លោកជឿគិតមកជ្រុងទៀតបានទេបើមានការងារបន្ទាន់អីយើងដើរមិនប្រហែលជំហានក៏រកយើងឃើញហើយ មែនហើយត្រូវឲ្យថ្លៃ OT ពួកនាងផងមែនហើយ Michael និង Emma ថ្ងៃនេះសិនជាឆាចេញពីគុកមែនហើយធ្លាប់គិតទេថាឲ្យគេមកនៅស៊ឺតាយ គឺចេះទេខ្ញុំនឹងលពូនិយាយគ្នារួចទៅហើយយើងធ្លាប់គិតថាឲ្យវិនសិននៅឯចេញធូល្អបំផុតព្រោះທາງចេញធូគឺជាជំនាញរបស់ត្រកូលស៊ីនវិនសិនគឺជាកូនច្បងឲ្យគេទទួលខុសត្រូវរឿងនេះហើយខ្ញុំគិតត្រឹមត្រូវហើយនៅមានរឿងមួយទៀតដែលចង់ដាស់តឿននាងណាវិនសិនមិនដូចជា Michael និង Emma នោះទេនៅអាចទៅរួចកុំខ្សែគប់គេច្រើនពេកអីព្រោះខ្ញុំគិតរហូតមកថាចរិតរបស់មនុស្សមិនបដូរងាយនោះទេវិនសិនគេជាមានបញ្ហា យល់ហើយឆាប់ផឹកទៅនឹងអាចទៅធ្វើការ មែនហើយតាំងមិញនិយាយថាថ្ងៃនេះនឹងមករកខ្ញុំ
នាងទៅជួបគេជំនួសខ្ញុំទៅសម្រាប់តាមនេះចុះណា ខ្ញុំអី អូមិនដែលដឹងទេថាចេញពីគុកត្រូវមានឯកសារជាច្រើន យ៉ាងម៉េចដែរនឹកបងដែរទេអាយ៉ាកាន់តែធំកាន់តែស្អាតហើយនេះអូមែនហើយណែបងជាប់គុកយូរហើយយូរទៅលេងម្ដងការងាររវល់ណាស់បានអង្គុយចុះចាំនិយាយគ្នាទៀតអង្គុយសិនមកតោះអង្គុយទៅអូអូមែនហើយ Office ស៊ឺតៃរួចហើយមែនទេមានទេសភាពសមុទ្រមែនទេប៉ាគិតមើលទៅពេលនេះប៉ាឲ្យឯងនៅជីងធូសិនបើសិនជាមិនឲ្យអ្នកណានៅម្នាក់មិននឹងបានទៅស្អីគេប៉ាពេលទៅមើលខ្ញុំមិនមែននិយាយបែបនេះទេ បងប៉ាចង់ឲ្យមានមនុស្សរបស់ខ្លួនឯងមើលការខុសត្រូវចំនួនក្រុមគ្រួសារ ឯងដឹងស្អីទៅពេលនេះជីងធូវាយ៉ាងម៉េចសល់តែសម្បកក្រៅតែប៉ុណ្្នឹងឯងយើងមានអំណាចសម្រាប់ចិត្តដែរភាគហ៊ុនដែលធំបំផុតគឺចៅខៃកុំនិយាយអសោះថាឲ្យខ្ញុំដេករងចាំស្លាប់នៅជីងធូ បងលោជីស្ទិកស៊ឺតៃប៉ាសម្រាប់ចិត្តម្នាក់ឯងមិនបានទេម្យ៉ាងទៀតបងមិនចូលចិត្តធ្វើការបែបនេះទេ ពួកឯងមានតំណែងល្អក៏និយាយបែបហ្នឹងហើយធ្លាប់គិតដើម្បីបងធំដូចខ្ញុំទេខ្ញុំដឹងថាស្រីដែលតកុលហ្វាំងបានភាគហ៊ុនពីប៉ាទៅ 2% ខ្ញុំសុំមិនច្រើនទេខ្ញុំសុំស្មើនឹងគេ 2% បានហើយដល់ពេលហ្នឹងខ្ញុំក៏ជាម្ចាស់ភាគហ៊ុនយ៉ាងម៉េចក៏ចៅខៃឲ្យកៅអីខ្ញុំអង្គុយខ្លះដែរបានហើយអង្គុយញ៉ាំបាយដោយស្ងាត់ជាមួយនឹងក្រុមគ្រួសារមិនបានទេ មិនចាំបាច់និយាយនោះទេបាយមកពេលនេះខ្ញុំលេបបញ្ចូលទេប៉ាលើកភាគហ៊ុនឲ្យស្រីដែលឈ្មោះតកុលហ្វាំងនោះទៅកុំរវល់ជាមួយនឹងខ្ញុំ លោកស៊ឺខ្ញុំប្រាប់លោកចាយថាលោកមកចាំហើយលោកចង់បានកាហ្វេទេ មិនអីទេខ្ញុំមិនមែនធ្វើការនៅទីនេះថែមទាំងស្គាល់នាងមិនច្បាច់គឺសំពេចទេណាស់ហើយចុះធ្វើការទៅ ចា៎ ខ្ញុំបានទទួលឆាតពីពួកលោកខ្ញុំជាអ្នកមើលខុសត្រូវប្រូជែកក្រុងមេឃីរហូតមកនៅសុកមិនក៏លើកឲ្យស៊ឺតៅមីង អ្នកនាងសុំគប់គិតច្រើនអីយើងដឹងថាអ្នកនាងមានប្រូជែកច្រើនណាស់ខ្លាចនាងហត់នឿយក៏ឲ្យតៅមីងជួយទៅ Project នេះធ្វើមកយូរច្រើនឆ្នាំមកដល់វគ្គចុងក្រោយហើយឲ្យអ្នកផ្សេងទទួលបន្តទៅ ពួកអ្នកស្គាល់ចរិតខ្ញុំហើយតែកន្លងមកមានប្រូជែកជាច្រើនមានប្រូជែកណាខ្លះដែលខ្ញុំមិនធ្វើពីដើមដល់ចប់មានលើកណាខ្លះដែលត្រូវលើកឲ្យអ្នកផ្សេងធ្វើ ពួកយើងបារម្ភពីនាងនោះទេណែក្រោយពីនេះនឹងមានប្រូជែកថ្មីដែលធំជាងក្រុងមេឃរងចាំឲ្យនាងធ្វើបន្តទៀតលើកនេះខ្ញុំចង់ឲ្យស៊ឺតៅមីងជាអ្នកធ្វើដូច្នេះនាងកុំលូកដៃចូលឲ្យសោះ ស៊ឺតៅមីងលួចទៅតាក់ទងពួកលោកមែនទេ នេះគឺជាការសម្រេចចិត្តរបស់ពួកយើងទាំង4នាក់យើងគិតដល់ក្រុមហ៊ុនមិនចាំបាច់សួរទេសម្រេចថាធ្វើតាមដែលពួកយើងបញ្ជាទៅ ខ្ញុំគិតថាគ្មានអ្វីត្រូវពិភាក្សាទេប្រជុំប៉ុណ្ណឹងបានហើយ លោកស៊ឺខានជួបគ្នាយូរហើយ ខានជប់គ្នាជួឲ្យហ្វាំងហើយចុះលោកចៅ គាត់ប្រជុំវីដេអូខលមកមិនបានសុំទោសចាំយូរហើយ ខ្ញុំទេដែលត្រូវសុំទោសវានឹងភ្លេចទៅថានាងគឺជាម្នាក់ក្នុង3ដែលមានសិទ្ធិសម្រេចនៅក្នុងស៊ឺតៃអង្គុយចុះទៅមិនចាំបាច់ចាំលោកចៅទេនៅជិះជាមួយនេះក៏បាន ដែលលោកស៊ឺមកព្រោះរឿងក្រុងមេឃានឹងចូលទីផ្សារភាគហ៊ុនមែនទេ មិនមែនទេខ្ញុំមិនមែនមកនៅជឿរឿងនេះទេខ្ញុំគ្រាន់តែមកប្រាប់ឲ្យដឹងថាហេរ៉ាញ់វត្ថុឆឹងហ្វុងនិងលក់ភាគហ៊ុនទាំងអស់របស់ក្រុមហ៊ុនមេឃា តែក្រុមហ៊ុននេះខាងលោកជាអ្នកបណ្ដាក់ទុនមុនគេខាតទាំងពេលវេលាខាតទាំងមាសប្រាក់លោកគិតថាលក់ពេលនេះជាឱកាសដែលល្អហើយ ល្អឬមួយក៏មិនល្អនោះហេរ៉ាញ់វត្ថុឆឹងហ្វុងក៏បានសម្រេចចិត្តហើយក៏មិនរំអីការងារនៅក្នុងក្រុមមេឃាគឺដំណើរការទៅធម្មតាចំពោះពួកនាងគ្រាន់តែដូរដៃគូធ្វើការនៅសល់គ្មានអ្វីប្រែប្រួល សុំសួរបន្តិចទៅពួកលោកឲ្យអ្នកណាមកទិញភាគហ៊ុនរបស់លោក ខ្ញុំលក់ភាគហ៊ុនឲ្យ3ក្រុមហ៊ុនណាចៃដុន
នៅក្នុងសង្គមជាមួយស៊ីតៃយិញគួងអ៊ីសឹងនិងស៊ីនខៃ លោកក៏ដឹងមែនទេថាទាំង3ក្រុមហ៊ុននេះធ្លាប់ឲ្យថ្លៃពលកម្មខ្ពស់ដណ្ដើមកម្មកររបស់យើងលោកក៏ថាយើងសហការជាមួយគេអី អ្នកណាថាមិនបានហ្វាងនឹងបាត់ពិសោធន៍តិចយើងធ្វើចំនួនគ្មានសត្រូវជារឿងរហូតពេលខ្លះដើម្បីលុយរកចំណេញមកឈរនៅចំណុចកណ្ដាលជាមួយគ្នាទៅសត្រូវក៏ខ្លាចជាមិត្តបានដែរកិនចេះខ្ញុំជួយណាត់ប្រធានទាំង3នាក់មកស្គាល់គ្នាបន្តិចទៅស្រួលមិនស្រួលគឺអាចនាំមិត្តជួបមិត្តបានជួយគ្នាក្នុងការស្រាវជ្រាវនៅត្រូន ខ្ញុំក៏ថាតែមិនរួចទេបើខាងឈឹងហ្វងលក់ភាគហ៊ុនពិតមែននោះយើងសង្ឃឹមថានឹងលក់ឲ្យអ្នកដែលមិនរាំងស្ទះផលប្រយោជន៍ លោកភីហ៊ុនឲ្យអ្នកណាខ្ញុំមានតែគូការមួយគត់អ្នកណាឲ្យថ្លៃជាងនាងក៏ដឹងថាជាក្រុមហ៊ុនបណ្ដាទុននិយាយស្រួលស្ដាប់ការគ្រប់គ្រងគឺជាការបណ្ដាទុនដែលប្រថុយផលបានក៏កាន់តែខ្ពស់គិតមើលទៅដំបងគឺក្រុមអេឃាគ្មានអ្វីសោះមានតែយុវជនដែលមានឧត្តមគតិខ្ពស់យើងរើចូលមកឲ្យក៏បានដាក់ដើមទុនហើយក៏ចិញ្ចឹមឲ្យធំពេលដែលលក់ចេញក្នុងតម្លៃខ្ពស់អញ្ចឹងហើយនោះឲ្យតម្លៃដែលខ្ញុំគិតថាសមរម្យនឹងលក់ភាគហ៊ុនខ្ញុំឲ្យនាង Logistics ស្ទើរមានដើមទុនប៉ុន្មានយើងរៀនខ្លួននឹងច្បាស់ក្នុងចិត្តហ្វាងខ្ញុំបានគិតហើយមុនចៅខៃបានចេញពីផ្សារភាគហ៊ុនតម្លៃទីផ្សាររបស់ស៊ីតៃគឺ 160,000 លាន USA ខ្ញុំគិតថាលុយនៅក្នុងដៃពួកនឹងច្បាស់ជាសល់មិនច្រើននោះទេអញ្ចឹងហើយចៅខៃគឺមិនបង្ខំរុញច្រាលមេឃាចូលក្នុងទីផ្សារភាគហ៊ុនចង់បានលុយពីផ្សារភាគហ៊ុនខ្លះដើម្បីរកលុយដាក់ទុនឲ្យ Logistics ស្ទើរនឹងថាខ្ញុំនិយាយត្រូវទេ មិនស្មានថាលោកសឺចេញទៅយូរហើយនៅចាប់អារម្មណ៍ពីក្រុមហ៊ុនរបស់យើងទៀត ស្និទ្ធស្នាលនឹងគ្នាទើបបានជាខ្ញុំនិយាយបើខ្ញុំធ្វើការនៅទីនេះខ្ញុំនឹងប្រាប់ចៅខៃវិញថាមិនចាំបាច់ចាប់អារម្មណ៍នឹងដៃគូជាណាទេប្រការដែលសំខាន់គឺបានចំណេញហើយមិនគួរណាស្ទះស្ទើរជំរុញក្រុមមេឃាចូលទីផ្សារភាគហ៊ុន លោកសឺតាមប៉ុន្តែរឿងនេះគួរតែបានទទួលការព្រមពីទាំងសងខាងសិនដែរទេខាងឈឹងហ្វងខាងលក់ភាគហ៊ុនដើម្បីចំណេញ Logistics ស្ទើរមិនចង់ជាដៃគូជាមួយគូប្រជែង វិធីដែលល្អបំផុតគឺឲ្យក្រុមហ៊ុនផ្សេងទិញភាគហ៊ុនពីលោកសើមានមិត្តភ័ក្តិច្រើនណាស់ខ្ញុំគិតថារកអ្នកមកទិញក្រុងមេឃាមកជាមិនពិបាកប្រហែលទេត្រូវចាំជួបប៉ុណ្ណាហើយរ៉ាញ់វត្ថុឈឹងហ្វុងដាក់ទុនក្នុងគូការនេះច្រើនឆ្នាំមកហើយយើងលែងចង់ចាំមួយទៀតគឺពួកនឹងចង់ទិញក្រុងមេឃាពីពួកយើងទៅឲ្យអស់បើមិនចឹងពួកនឹងត្រូវប្រើក្តីសម្រេចជំរុញឲ្យក្រុងមេឃាចូលក្នុងទីផ្សារភាគហ៊ុនជាមួយនឹងគូប្រកួត3នាក់ ខ្ញុំមករកយកទាំងពីរយ៉ាង តែនឹងរើអត់បានទេខ្ញុំប្រាប់ឲ្យមកត្រង់ហើយរ៉ាញ់វត្ថុឈឹងហ្វុងដកខ្លួនចេញពីការដាក់ទុនរបស់ក្រុមមេឃាបដូចជាយូគួងអ៊ីសឹងនិងស៊ីនខៃ មិនបាច់ប្រាប់អេម៉ាទេ Logistics ស្ទើរសម្រាប់ចាត់បញ្ជាពេលកម្រងដែលគ្មានកំណត់ខ្ញុំមិនខ្វល់ទេថាលោកលក់ភាគហ៊ុនឲ្យអ្នកណាតែលោកកុំភ្លេចថា Logistics ស្ទើរគឺអ្នកកាន់ភាគហ៊ុនធំបំផុតរបស់ក្រុងមេឃាបើយើងមិនអូខេ ក្រុងមេឃាឆ្នាំនេះមិនចូលទីផ្សារភាគហ៊ុនឆ្នាំក្រោយក៏មិនចូលទីផ្សារភាគហ៊ុនឆ្នាំបន្តក៏ដូចគ្នា នឹងធ្វើអញ្ចឹងមានផលឲ្យចំពោះស៊ីតៃ ជាផលល្អឬអត់គ្មានពាក់ព័ន្ធជាមួយហេរ៉ាញ់វត្ថុឈឹងហ្វុងបើខ្ញុំជាលោកខ្ញុំនឹងគិតណាយេគួងអេសឹងនិងសិនខៃនៅចាប់អារម្មណ៍ពីក្រុមហ៊ុនដែលគ្មានអនាគតហើយដែរទេ នៅហ្វាងដឹងទេថាបើសិនជានឹងធ្វើអញ្ចឹងគឺប៉ះពាល់ដល់ស៊ីតៃដល់ថ្នាក់ណាយើងពីក្រុមហ៊ុនជាទាំងកម្លាំងនិងមានប្រាត់ទៅឲ្យក្រុមមេឃាដែលកន្លងមកពួកនឹងគឺប្រាត្រូនយកទៅប្រើប្រាស់ផ្លូវដែលមិនចំណេញសោះធ្លាប់គឺទីថាបើមិនចូលទីផ្សារភាគហ៊ុនមិនខុសពីបោះចូលសមុទ្រយើងនឹងខាត់ដើមទៅទេជាមិនខានទេគ្មានបញ្ហាទេឬមួយលោកមិនដឹងថាប្រឈមមុខជាមួយអ្នកបណ្ដាក់ទុនយ៉ាងម៉េចថាទៅហ្វាងគួរតែពិភាក្សាជាមួយនឹងលោកចៅបន្តិចទៅមិនលើនិយាយខ្លួនឯងខ្ញុំជាម្នាក់ក្នុង3ភាគហ៊ុនធំរបស់ស៊ីតៃកុំនិយាយណាថារឿងតែប៉ុណ្ណឹងខ្ញុំសម្រេចមិនបានម្យ៉ាងទៀតបើ3អ្នកនឹងនៅចាប់អារម្មណ៍ក្រុងមេឃាយ៉ាងខ្លាំងចឹងនោះខ្ញុំនឹងប្រាថ្នាជាអ្នកកាន់ភាគហ៊ុនធំរងាប់លុយទិនវិច័យវគ្គបន្តខ្ញុំគិតថាតិចនិចក្រុងមេឃានឹងហូរសម័យនៅពេលមិនយូរនេះមិនព្រមជប់ផ្សារភាគហ៊ុនមិនព្រមជោគលុយព្រមឲ្យក្រុមមេឃាជាសម្រាមវាប្រហែលអ្នកណាជាអ្នកបង្រៀននាងហៀខៃមែនទេ លោកសេអ្នកដែលច្បាច់កខ្ញុំឲ្យដើរផ្លូវនេះជាលោកណាខ្ញុំចង់ឲ្យក្រុងមេឃាបានចូលទីផ្សារភាគហ៊ុនតែចូលទីផ្សារភាគហ៊ុនហេរ៉ាញ់វត្ថុឈឹងហ្វឹងនឹងបានចំណេញតែបើឲ្យ Logistics ស្ទើរចាយទៅឲ្យគូប្រជែងនោះតែមិនរួចទេ
មិនអីទេគិតរៀងខ្លួនយ៉ាងណាថ្ងៃនេះខ្ញុំបានដឹងហើយថានាងគិតបែបណា project ក្នុងដៃខ្ញុំគឺមានច្រើនណាស់មិនចាំបាច់ចំណេញក្នុង project នេះទេដាក់ទុនធ្លាប់ធ្លុយគឺជារឿងធម្មតាខ្លាចតែសិតតែផ្លត់ឱកាសនេះបើមានលើកក្រោយមានអ្នកណាអូសទាញកម្មករទៀតនោះនឹងលបាចាច់ជឿមិនខានតើមែនដែរទេ អរគុណដែលបារម្ភលោកស៊ឺអាចមានពេលទេ មានកាយ លោកចាយបបួលទៅផឹកកាហ្វេ ខ្ញុំចេញពីសិតតែក៏មិនជូរដែរមើលទៅមុនទៅនៅសាងគឺបន្តរួចផងពេលនេះគឺទិញលក់ឲ្យរួចរាល់ ឈៀនហៃជា Silicon Valley របស់ចិនមានជាច្រើនក្រុមហ៊ុនណាស់ដែលចាប់កំណើតនៅទីនេះជាច្រើន project របស់ហិរញ្ញវត្ថុចឹងផងក៏នៅទីកន្លែងនេះដែរការតាមនេះពេលណាគឺមកផឹកជាមួយគ្នាទៅណា ថាកែចាយអញ្ចឹងអ្នកដែលលោកដេញចេញមកផឹកកាហ្វេកំដរគេឃើញមុខមិនល្អទេដឹងតើមែនទេ គេថាយ៉ាងម៉េចក៏ស្រេចទៅគេទៅកុំខ្វល់អីតែសម្រាប់ថាទ្វារថ្មីរបស់ស៊ឺតាយគឺបើកឲ្យលោករហូតប្រយោគនេះគឺចៅខៃជាអ្នកនិយាយណា ស្អីគេស្ដាយឬមួយនឹកខ្ញុំ និយាយត្រង់ណាខ្ញុំនឹកលោកក្បែរខ្លួនខ្ញុំគឺត្រូវការអ្នកដែលហ៊ាននិយាយថាទេជាមួយខ្ញុំដូចជាលោកមែនហើយលោកគិតថាខ្ញុំសម្រេចចិត្តអីខុសខ្លះទេ ចង់ស្ដាប់ដែរយើងមិនមែនជាមនុស្សប្រភេទដូចគ្នាបើខ្ញុំនិយាយនៅទីនេះខ្ញុំថាផឹកកាហ្វេពីកែវនេះនិយាយក៏មិនចប់ដែរ ឲ្យតែលោកព្រមនិយាយខ្ញុំឲ្យក្មេងលើកម៉ាស៊ីនឆុងកាហ្វេឡើងមកតាមពិតពីមុននេះខ្ញុំខ្លាចចិត្តនឹងតាក់ទងលោកហើយខ្ញុំចង់ដឹងពីគំនិតរបស់លោកមកនិយាយមក បើខ្ញុំនៅធ្វើការនៅស៊ីតាយអញ្ចឹងមកជាឆ្លុះគ្នារាប់រយដងទី1ខ្ញុំគិតថាបើសិនជាលោកជួយជីងធូជាកំហុសលោកទិញទ្រព្យសម្បត្តិជារបស់ផ្ទាល់ខ្លួនហើយជាគណៈកម្មការចេញតលប៉ៅគ្មានសលុយរឿងនេះក៏ខុសទី3លោកប្រើដ្រូននៅកន្លែងដែលគ្មានចំណេញសោះវាក៏ខុសចុងក្រោយលោកព្រមឲ្យឱកាសកម្មករដែលក្បត់លោកបែរជាមកខុសដដែលលោកចៅលោកកុំខឹងបើខ្ញុំនិយាយថាការដែលយើងធ្វើជំនួញមិនគួរណាយកពាក្យចិត្តល្អមកដាក់នៅចុងអណ្ដាតទេព្រោះថាថ្ងៃណាមួយនឹងបំផ្លាញលោក តាមពិតទៅក្នុងភ្នែករបស់លោកខ្ញុំធ្វើខុសច្រើនណាស់ហើយលោកក៏ដឹងដែរថាខ្ញុំនេះសម្រេចចិត្តយ៉ាងម៉េចអ្វីដែលខ្ពស់ខ្លាំងបំផុតនោះពេលហ្នឹងខ្ញុំគួរឲ្យលោកនៅស៊ឺតាយបន្តមិនថាខ្ញុំមកយល់ស្របគ្រប់សម្ដីរបស់លោកហើយក៏ប៉ុន្តែខ្ញុំយល់ស្របនឹងរឹកពីរបស់លោកហើយខ្ញុំក៏នៅត្រូវការបពប្រឆាំងនៅក្បែរខ្លួនដែរ ក៏មិនលជាងបើខ្ញុំនៅលោកបាយទុងស្នាប់ជាមិនខានទេ ខ្ញុំជាមនុស្សរបៀបកាន់តែខឹងគឺកាន់តែមានកម្លាំងខ្លាំងនិយាយពិតមែនមកជួយខ្ញុំនៅស៊ឺតាយទៅនាងធួត្រូវហើយស៊ឺតាវិញប៉ុនប៉ងររឿងច្បាស់ចាស់ខ្ញុំជឿថាក្រៅពី logistics 3នេះទៅគឺគ្មានអ្នកណាចាប់អារម្មណ៍ក្រុមមេឃាសោះ តែបើក្រុងមេឃាចូលទីផ្សារភាគហ៊ុនមិនបានប្រម៉ូទទិនពីខាងក្រៅមិនបានកាត់បន្ថយលុយទិនរបស់ស៊ឺតាយមិនបានហើយខ្ញុំមិនដឹងថាមើលមកហេខៃយ៉ាងម៉េចទេ នាយកថាឲ្យនាងជាអ្នកសម្រេចចិត្តមិនថានាងត្រូវឬខុសគាត់ក៏ថាមិនបាន អើយមិនក៏លោកស៊ឺត្រូវធ្វើឲ្យបែកបាក់គ្នាក្រុងមេឃាចូលទីផ្សារភាគហ៊ុនមិនបានខាងហិរញ្ញវត្ថុជើងហ្វុងក៏មិនបានទុកទុនវិញដែរអើយមិនចាំបាច់សួរទេមកជាព្រោះតែនាយកយើងដេញគេចេញគេក៏លេងផែនការបែកបាក់គ្នាតែម្ដងទៅអើយវាកើតឡើងហើយមិនបាច់គិតទេណែទៅផឹកកាហ្វេខ្ញុំប៉ាវ ល្អណាស់ អ្នកណាថាប៉ាវឯងខ្ញុំប៉ាវហ្វាង ប៉ាវទាំងអស់គ្នាទៅ ប៉ាវទៅហ្វាងទេខ្ញុំមិនមនុស្សបកការចង់គំនុំទេបើសិនជាលោកព្រមមកវិញគឺខ្ញុំនឹងលុបការចងចាំដែលមិនល្អចោលខ្ញុំជឿជាថាបើសិនជាមានលោកនៅអនាគតរបស់ស៊ឺតាយនឹងបានខ្លាំងក្លាជាងនេះ អរគុណណាស់តកែចៅបានលឺលោកនិយាយបែបនេះខ្ញុំមានកិត្តិយសណាស់តែខ្ញុំសុំទោសថ្ងៃនេះខ្ញុំមុខជាឲ្យចម្លើយលោកដែលពេញចិត្តអត់បានទេព្រោះពេលនេះខ្ញុំនៅក្នុងតំណែងនេះគឺសប្បាយចិត្តជាងក្នុងការប្រកួតយើងពីរនាក់គឺស្មើភាពគ្នាយើងរត់ប្រណាំងគ្នាមិនថាឆ្នើឬចាញ់សូមត្រឹមជាគូប្រកួតលោកខ្ញុំស្កប់ចិត្តហើយពិតមែនណា ព្រោះអាជីវ មិនមែនទេខ្ញុំគិតថាគេគឺមួយក្នុងហេតុផល
មិនអីទេថ្ងៃណាលោកបដូរចិត្តហើយតាក់ទងមកខ្ញុំចង់បានទេ បានបើមានថ្ងៃនេះខ្ញុំនឹងមករកលោកមុននេះគឺលោកអត់មកប្រជុំខ្ញុំនឹងជួយជាមួយហ្វាងគឺសែនជូចុងក្រោយក៏មិនចូលធ្លុងការពិតមុនពេលដែលខ្ញុំមកគឺខ្ញុំបានប្រាប់ឆឹងលូហើយខ្ញុំប្រាប់គេថាជួយប្រាប់ទៅខាងក្រុមមេឃគម្រោងត្រូវបញ្ជាពេលដោយគ្មានកំណត់មិនដឹងថាលោកចាគិតបែបណា បើលោកនឹងហ្វាងសម្រាប់គ្នាបានហើយខ្ញុំគិតថាខ្ញុំមិនគួរលូកលាន់ទេបើក្រុមមេឃាចូលទីផ្សារពីហ៊ុនមកបានជារឿងទាំងសងខាងមិនឲ្យកាត់ឡើង ការពិតទៅខ្ញុំនឹងថាទុនរបស់ស៊ឺតៃគឺមានមិនគ្រប់គ្រាន់មិនចឹងទេលោកក៏មិនជំរុញឲ្យក្រុមមេឃាចូលផ្សារពីហ៊ុនលឿនដល់ម្លងដែរលោកធ្លាប់គិតទេថាលោកពីហ៊ុនឲ្យជីគង់អ៊ីសឹងនិងស៊ីនខៃ3នាក់នេះបើធ្វើបែបនេះគឺអាចដោះស្រាយបញ្ហាបានភ្លាមក្រុមមេឃានឹងបានចូលទីផ្សារពីហ៊ុនភ្លាម ដំបូងខ្ញុំរីករាយសហការចូលក្នុងសង្គមជាមួយគ្នាតែ3នាក់នេះរូបគ្នាចាត់ការស៊ឺតៃហើយខ្ញុំទៅពួកគេមិនអាចចូលគ្នាបានចែកក្រុមមេឃាឲ្យទៅពួកគេមែនទេខ្ញុំសុខចិត្តឲ្យក្រុមហ៊ុនដួលរលំទៅវាល្អជាជាង លោកក៏មកឌឺពេកអីគិតឲ្យបានពីថ្ងៃចាំមកនិយាយ អេម៉ាចៅខៃណាខ្ញុំសម្រេចចិត្តហើយប្រូជិករបស់ក្រុមមេឃារងាប់សិនទៅឯកសារនឹងបញ្ជូនឲ្យនោះរងាប់សិនទៅនាងប្រាប់ពួកគេផងខំធ្វើការទៀតទៅខំធ្វើការទៀតចាំបោះស្រាយប្រាប់គេ ចាបាននាងនិយាយត្រូវគម្រោងរបស់ក្រុងមេឃាត្រូវរងាប់ពិតមែនមិនក៏នាងដឹង តាំងមីងចង់រងាប់គម្រោងព្រោះគេមិនចង់ឲ្យលោកចាងមានឱកាសរលួយពីអ្នកបណ្ដាក់ទុន នាងជាប្រធានរបស់ហិរញ្ញវត្ថុឈឹងហ្វឹងយកប្រជិតពីតាំងមីងមិនបានទេ ខ្ញុំមានតំណែងខ្ពស់បំផុតនៅក្នុងក្រុមហ៊ុនតែតាំងមីងពូកែរកលុយជាងអ្នកបណ្ដាក់ទុនមើលលើលុយមិនមែនមើលលើមនុស្ស ពេលនេះយើងត្រូវធ្វើយ៉ាងម៉េច ពេលនេះសល់វិធីតែមួយដែលឲ្យក្រុងមេឃាចូលទីផ្សារភាគហ៊ុនបានយើងត្រូវជួយលោកចាវទិញភាគហ៊ុនក្រុងមេឃានៅក្នុងដៃឈឹងហ្វុង Logistics ស៊ឺតៃជាភាគហ៊ុនធំកាន់កាប់ 45% ហិរញ្ញវត្ថុឈឹងហ្វុង 35% ដែលនាងសៃជានិងវិនរួមគ្នា 20% ចង់ទិញ 35% ត្រូវមានមន្ទាបជាង 120 លាន តែពេលនេះហៀខៃគ្មានលុយច្រើនម្លឹងទេយើងចង់ការលុយពីធនាគារបានទេ ហិរញ្ញវត្ថុស៊ឺតៃនៅពេលនេះធនាគារមុខជាមិនព្រមឲ្យចងការលុយច្រើនតែខ្ញុំគិតថាមានអ្នកជួយគេបាន អ្នកណា ប៉ានាងនឹងគាត់មានមិត្តភ័ក្តិក្នុងសង្គមហិរញ្ញវត្ថុច្រើនណាស់ទោះជាស៊ឺតៃមានគុណសម្បត្តិមិនគ្រប់គ្រាន់ខ្ញុំជឿថាដោយសារខ្សែគាត់ត្រូវមានអ្នកព្រមលក់ទឹកចិត្តឲ្យគាត់ ចោះចាខ្ញុំគិតថាធ្វើបែបនេះវាខុសច្បាប់តែបើសិនជាត្រូវធ្វើតាមរបៀបរបបចងការលុយពីធនាគារនោះខ្ញុំខ្លាចខាងយើងរៀបចំមិនទាន់ណាអញ្ចេះចោះជួយខ្ញុំតិចទៅបានទៀតខ្ញុំចង់បានលុយនេះក្នុងពេលមួយខែណាអូល្អរំខានហើយណាអរគុណរៀបរយ 1200 លានគួរតែគ្រប់គ្រាន់ទិញភាគហ៊ុនពីហិរញ្ញវត្ថុឈើងហ្វុងហើយណា អរគុណហើយលពូប៉ុន្តែខ្ញុំបដូរចិត្តទៀតហើយលពូអាចជួយខ្ញុំបានទេខ្ញុំសុំលុយថែម 100 200 លានគួរតែបានយកប្រមាណទៅ 40000 លាន ប៉ុន្តែភាគហ៊ុនក្រុងមេឃនៅក្នុងដៃឈើងហ្វុងថ្លៃម្លឹងមែនទៀត ខ្ញុំមិនគិតទិញពីហ៊ុនក្រុមមេឃាទេគម្រោងនេះគឺយើងរងាប់សិនទៅខ្ញុំគិតថាប្រើពីហ៊ុនរបស់ស៊ឺតៃប្រមូលទុន 40000 ខ្ញុំឲ្យ Logistics ស៊ឺតៃចូលផ្សារពីហ៊ុនតម្លៃពីហ៊ុនរបស់យើងទាបជាង$70 អាខៃឯនិយាយរហូតថាធ្វើជំនួញមិនគួរតក់កុហលមិនបានជាបណ្ដាក់ទុនជាមួយនឹងក្រុងមេឃចាំ 2-3 ឆ្នាំចាំឲ្យស៊ឺតៃវិលចូលទីផ្សារភាគហ៊ុន លពូនេះមិនមែនជាពេលសម្រាប់នោះទេជាច្រើនអ្នកមើលដឹងថាស៊ឺតៃគឺខ្វះខាតលុយទុនគ្មានលុយធ្វើសង្គ្រាមយើងត្រូវគេវាយរហូតទោះជាក្រុមមេឃាចូលទីផ្សារភាគហ៊ុនតម្លៃក៏មិនលើសពី 5000 លាននោះដែរតែស៊ឺតៃខុសគ្នា
សក្តានុពលរបស់យើងបើសិនជាចូលផ្សារពីហ៊ុនម្ដងទៀតខ្ញុំមានវិធីធ្វើឲ្យតម្លៃទីផ្សារខ្ពស់ជាងចាញ់ពីទីផ្សារពីហ៊ុនទៅទៀត ក្នុង 3 ថ្ងៃបន្ថយ 1/3 ពូសន្យាថារកមកឲ្យប្រកាសជាបាន 40,000 លានជាលុយទីបំផុតដែលខ្ញុំត្រូវការបើចង់ឲ្យអ្នកបណ្ដាក់ទុនទុកចិត្ត logistics ស្ទើរគឺមានតម្លៃខ្ពស់ជាងនោះយើងចាំបាច់ត្រូវធ្វើការវះកាត់ធំពេលដែលស្ទើរចូលទីផ្សារពីហ៊ុនម្ដងទៀត ឯគិតធ្វើអីទៀត ខ្ញុំមិនគ្រាន់តែទិញក្រុមវិភាគឲ្យអស់នោះទេខ្ញុំនៅសងលុយចងការដែលទិញយន្តហោះ50គ្រឿងឲ្យក្នុងរយៈពេល1ឆ្នាំព្រមដែន logistics របស់យើងនឹងគ្រប់គ្រងដល់ចំណុចដែលគូប្រជែងទៅមិនដល់ឲ្យគណនាថាយើងត្រូវសាងចំណុចរាយយ៉ាងហោចណាស់300ចំណុចត្រៀមឡានដឹកជញ្ជូនកម្មករដឹកជញ្ជូនត្រូវថែម 10% ទៀតខ្ញុំចង់ឲ្យស៊ឺតាយចូលទីផ្សារពីហ៊ុនម្ដងទៀតហើយប្រហែលជាមានបំណុលភាគរយតិចបំផុតក្នុងសង្គមទីផ្សារពីហ៊ុនរបស់ហុងកុងទាំងមូល លោកឲ្យពួកយើង3នាក់ទិញភាគហ៊ុនក្នុងក្រុងមេឃដែលនៅក្នុងដៃលោកទាំងអស់ណែចៅខៃជាភាគហ៊ុនធំគេមុខច្បាស់ជាជំទាស់ ខ្ញុំដឹងមុនហើយគេប្រហែលជារងាប់គម្រោងក្រុងមេឃាដើម្បីកុំឲ្យពួកលោកចូលពីហ៊ុនជាមួយនឹងពួកគេបាន ខ្ញុំយល់ហើយលោកពាំងផ្លូវមានបានរបស់ស៊ឺតាយឲ្យចូលទីផ្សារភាគហ៊ុនមិនបានរកលុយក៏មិនបាន នៅជិះត្រូវពាក់កណ្ដាលខ្ញុំផ្ដាច់ផ្លូវដើររបស់ចៅខៃគេក៏ត្រូវរកអណ្ដូងទឹកដែលធំជាងមុនតាមដែលខ្ញុំសន្និដ្ឋាននោះគេអាចនឹងចូលស៊ឺតាយចូលផ្សារភាគហ៊ុនម្ដងទៀតត្រូវឲ្យគេវិលចូលផ្សារភាគហ៊ុនសិនទើបខ្ញុំអាចច្បាំងជាមួយគេបានមែនទេចូលកែវ ដឹងទេថាហេតុអីបានជានាយកបង្ខំឲ្យស៊ឺតាយចូលផ្សារភាគហ៊ុនទើបទិញទ្រព្យសម្បត្តិធ្វើជារបស់ផ្ទាល់ខ្លួនអញ្ចឹង ពេលដែលក្រុមហ៊ុនត្រូវដណ្ដើមមនុស្សនាយកយើងមិនព្រមឡើងថ្លៃពលកម្មឃើញច្បាស់ថាលុយទុនមិនគ្រប់ក៏ត្រូវនៅស្ងៀម ខ្ញុំបានដំណឹងមកថាពេលនេះនាយកយើងចង់ប្រមូលទុនប៉ុណ្ណេះណា 4,000 លានណា 4,000 លានវើយពេលលឺខ្ញុំក៏ភ្ញាក់ផ្អើលដែរនាយកថាមុនពេលចូលត្រូវបន្ថយបំណុលឲ្យអស់តិចបំផុតតែដោយសារតែសមត្ថភាពរបស់ស៊ឺតាយនៅពេលនេះខ្ញុំគិតមិនឃើញថាមានធនាគារណាមួយឬក៏អង្គការណាមួយព្រមឲ្យខ្ចីលុយច្រើនម្លឹងនោះទេ ខ្ញុំដឹងថាលោកប៉ាកំពុងរកវិធីតែមិនដឹងថាដល់ទៅ 40,000 លានបងទី2ប៉ាមាននិយាយជាមួយបងអត់ជឿជាក់ថារកលុយនោះបានទេ ប៉ាមកចូលក្រុមហ៊ុនច្រើនថ្ងៃបងមិនបានជួបគាត់ទេតែមិនឃើញហៀខៃនិយាយទូរស័ព្ទមានអារម្មណ៍ថាលោកប៉ាទៅរកអ្នកជួយមិនទាន់បានទេ ណែកុំភ្លេចថាមុននាយកសាំង logistics ស៊ឺតាយបានធនាគារធំស្រួលមិនស្រួលបានលុយមកហើយក៏មិនដឹងហេខ្ញុំដឹងហើយថានាយកតាក់ទងណែណា លោកចៅអ្នកនាងសុំមក មករកដល់ជើងហៃផងមានការអីសំខាន់មែនទេ អេមិនចង់រំខានពេលលោកទេខ្ញុំមកចង់ប្រាប់លោកថាលោកចង់បានលុយទុន 40,000 លានគឺទៅមិនរួចទេលោកធ្លាប់នៅធនាគារលោកក៏ដឹងដែរភាគរយបំណុលស៊ឺតាយដើមទុនគ្រប់គ្រងនឹងចំនួននៅអនាគតមិនសមចង់ការលុយច្រើនយ៉ាងនេះទេ ខ្ញុំដឹងថាវាដូចជាពិបាកតែមិនមែនថាទៅមិនរួចនោះទេចាំចង់ខ្វៃឲ្យណា ខ្ញុំមិនមែនមកផឹកកាហ្វេជាមួយលោកទេខ្ញុំគ្រាន់តែចង់ជួយលោកដោះស្រាយបញ្ហាទេខ្ញុំជួយលោកនិយាយជាមួយអ្នកបណ្ដាក់ទុនរបស់ឈឹងហ្វុងបានតែលោកត្រូវថយបើលោកព្រមបន្ថយកម្មករដកចេញ 30% ខ្ញុំជឿជាក់ថារកទុនឲ្យលោកបាន 2/3 គ្មានផ្លូវទេ អញ្ចឹងបដូរកិច្ចសន្យាបុគ្គលិកដឹកជញ្ជូនជាអ្នកទទួលជាប់ពាក់កណ្ដាលហើយលើកលែងហាងទំនិញផ្ទាល់បដូរជា brand ឆាយដូចពីមុនវិញ នាងដឹងហើយថាខ្ញុំមិនព្រមទេ ខ្ញុំចង់បន្ថយបន្ទុកឲ្យលោកស៊ឺតាយមានបុគ្គលិករាប់សិបប្រាក់ខែសុខុមាលភាពបននៅចុងឆ្នាំសរុបទៅជាលុយដុំធំណាស់ខ្ញុំគ្រាន់តែចង់ជួយលោកបន្តិចបន្តួចធនាគារនិងក្រុមហ៊ុនហិរញ្ញវត្ថុមើលលើតួលេខតែទាំងអស់ណា ទៅបើសិនជារកមនុស្សមិនទាន់បានពិតមែនខ្ញុំពិភាក្សាជាមួយនាងមុនគេអូខេ យូរប៉ុណ្ណាទៀតទើបលោកព្រមស្ដាប់ខ្ញុំម្ដង មិនទាន់ចូលមកជួបផងត្រូវតែមានឱកាសទៀតមែនហើយឆ្លោះជាមួយតាមីងមែនទេ មិនក៏សួរបែបនេះលោកគិតថាខ្ញុំមានបញ្ហាជាមួយគេក៏ចាត់ការលោកឯង គ្រាន់តែសួរទេអ្នកទាំងពីរជាមិត្តសម្លាញ់របស់ខ្ញុំ បើមានឱកាសសួរគេខ្លួនឯងទៅ កាហ្វេខ្មៅណា ដឹងហើយ
Vincent អេលោកប៉ាមកមិនក៏មិនប្រាប់ខ្ញុំទុកជាមុនប៉ាមកមើលថាឯងធ្វើការស៊ាំហើយនៅយ៉ាងមិនដែរប្រជុំជាមួយសៃមុនហើយនិយាយអីខ្លះនិយាយគ្នាពេញមួយថ្ងៃហើយគេទើបទៅទេអូមែនហើយមិញខ្ញុំមើលរបាយការណ៍ការងាររបស់ក្រុមហ៊ុនខ្ញុំមានអារម្មណ៍ថាក្រោយពីនេះក្រុមហ៊ុនត្រូវថែមលុយទុនទៅខាងត្រានីសានីច្រើនបន្តិចខាងធនាគារបានប្រាប់ខ្ញុំថាអូខេកូនចង្រៃឯងនេះឯងនាំស្រីគ្មានពូជពងមកយើងមិនថានោះទេតែលេងថ្នាំនៅទីនេះជាប់គុកតតែឈួតហើយទីនេះគឺក្រុមហ៊ុនណាបើឆ្លោះឆ្លួយអីទៅនោះឯងនឹងធ្វើឲ្យជីងធូររលាយមិនខានទេមែនប៉ាជាអ្នកឲ្យខ្ញុំនៅជីងធូទេណាប៉ាខ្ញុំនាំស្រីនាំមិត្តភ័ក្តិមកលេងញ៉ាំលេងជាមួយមិត្តភ័ក្តិមិនបានទេមែនទេពេលនេះប៉ាទុកខ្ញុំចោលនៅទីនេះដូចជាក្មេងកំព្រាខ្ញុំស្ដាប់បង្គាប់ប៉ាហើយពួកយើងនៅទីនេះប៉ាមិនគិតឲ្យសេរីភាពខ្ញុំខ្លះទេឯងត្រូវការស្អីទៅខ្ញុំធ្លាប់ប្រាប់ប៉ាហើយខ្ញុំមិនចង់នៅក្រុមហ៊ុនដែលមានតែសម្បកនោះទេខ្ញុំចង់ធ្វើការណាប៉ាចង់ធ្វើការងារដែលធំដុំខ្ញុំមើលព័ត៌មានហើយខ្ញុំដឹងថាស៊ឺតៃចង់ចូលទីផ្សារភាគហ៊ុនទៀតចៅខៃត្រូវការលុយ 40,000 លានបើសិនជាគេចូលទីផ្សារភាគហ៊ុនបានតម្លៃក្នុងទីផ្សារប្រកាសជាឡើងខ្ពស់ក្រុមហ៊ុនធំដែលចូលទីផ្សារភាគហ៊ុនប៉ាគិតចិត្តខ្មៅមិនអោយក្អីខ្ញុំមួយទេប៉ាប្រាប់ឯងហើយចៅខៃមានមហិច្ឆតាខ្ពស់ខ្លាំងពេកគេហាមាត់ក៏ 40,000 លានក្រុមហ៊ុនស៊ឺតៃមិនអាចរកលុយបាននោះទេប៉ាថាចូលទីផ្សារភាគហ៊ុនមិនបានទេលោកប៉ាឆ្លាតខ្លាំងណាស់ប៉ាប្រកាសជាមានវិធីទប់ទល់ក្រុមហ៊ុនមិនមែនស្ថិតនៅក្នុងដៃចៅខៃតែម្នាក់ទេប៉ាជួយគេចូលទីផ្សារភាគហ៊ុនបានប៉ាប្រាប់គេតែមួយម៉ាត់គេបដិសេធក៏មិនបានដែរយើងតាក់ទងមិត្តភ័ក្តិរបស់ប៉ាឬមួយក៏សុងឈៀវយ៉ាងម៉េចក៏ដោយក៏ត្រូវតែមានអ្នករកលុយឲ្យចៅខៃបានជាមិនខាននោះទេលោកប៉ាខ្ញុំចង់ធ្វើកិច្ចការធំខ្លះណាប៉ាឯងចង់ចូលស៊ឺតៃខ្លាំងណាស់មែនទេខ្ញុំប្រកាសជាចង់ចូលហើយណាប៉ាតែខ្ញុំធ្វើដូច្នេះគឺដើម្បីជិញធូរណាប៉ាប្រការសំខាន់បំផុតគឺខ្ញុំមិនមែនជួយខ្លួនឯងទេតែខ្ញុំជួយប៉ាទៅវិញទេប៉ាច្បាស់ជាមានវិធីណា40,000 លានប៉ารកលុយនេះឲ្យគេប្រកាសជាមិនបាននោះទេតែឯងក៏ភ្លេចឲ្យសោះយើងនៅមានជីងធូបើចៅខៃខ្ចីសម្បកជីងធូទៅចូលទីផ្សារភាគហ៊ុនដល់ពេលនោះឯងនឹងបានចូលស៊ឺតៃគៀកស្មាជាមួយនឹងប៉ាធ្វើសង្គ្រាមជាមួយគ្នាហេខៃបើមកឲ្យចាំរកខ្ញុំណាហ្វាំងមេរបស់លោកដែរចូលផ្ទះបាយខ្លួនឯងហ៎មែនហើយតែទៀតម៉ៃខើនឹងអេម៉ាមកញ៉ាំដែរមែនហើយនាងចូលផ្ទះបាយលើកទីប្រមាណហើយ4-5 ដងហើយខ្ញុំមានទេពកោសល្យប៉ាម៉ាក់សរសើរថាខ្ញុំធ្វើឆ្ងាញ់ក្រៅពីប៉ាម៉ាក់របស់នាងទៅមាននរណាធ្លាប់ភ្លក់ស្នាដៃរបស់នាងទេគឺលោកហ្នឹងពេញប៉ាឆាបងទាសាក់ភ្លក់មើលទៅបានមែនហើយថ្ងៃនេះលោកសុងឈាមមករត់ធ្វើអីអត់ទេគេថាជួយរត់ទុនឲ្យស៊ឺតៃប៉ុន្តែខ្ញុំបដិសេធហើយស៊ឺតៃមិញកាត់លុយទុនរបស់យើងតែសុងឈាមជួយរត់ទុនឲ្យពីអ្នកនេះឆ្លោះគ្នាដឹងពួកគេធ្វើស្អីខ្ញុំមិនខ្វល់ទេសម្រាប់ថាពេលនេះរឿងរកលុយទុនត្រូវពឹងប៉ារបស់នាងហើយស្អែកលោកពូគាត់ណាត់អ្នកគ្រប់គ្រងធំផ្នែកអន្តរជាតិធនាគារសៀនយានសង្ឃឹមថានឹងមានដំណឹងល្អទៅចុះឆាប់សិនគ្រាន់តែឃើញក៏ស្រក់ទឹកមាត់ទៅហើយនេះប្រកែធ្វើម្ហូបម្លឹងខ្ញុំរកការងារផ្នែកម្ហូបអាហារនៅក្រុមហ៊ុនឲ្យធ្វើដឹង
ឡើងសរសៃហូហើយសាច់ជ្រូកមកហើយអេម៉ាអញមកហើយនៅហេខៃមកដល់ហើយហ៎អត់មកញ៉ាំអីអូបានចាំបងទុកឲ្យមិនបានអ្នកណាអត់មកកុំញ៉ាំកុំរំអីម្ហូបទាំងនេះខ្ញុំញ៉ាំឲ្យស្អាតតែម្ដង នៅសាមកមុខទៀតគ្រប់ហើយមកហើយចាំម៉េច អើយគិតមើលទៅ Michael និង Emma គឺធ្វើ OT ដើម្បីក្រុមហ៊ុនមិនទុកម្ហូបឲ្យដូចចិត្តខ្មៅពេកតិចហ្នឹងតាមពិតទៅគឺខ្ញុំចាយដែរទុកម្ហូបទាំងអស់ហ្នឹងឲ្យពីរអ្នកបងប្អូនគេទាំងពីរអ្នកទៅ មិនអីទេខ្ញុំធ្វើថ្មីឲ្យបានស្រួលសឹងស្លាប់មកភ្លក់មើលមានស៊ុបដែរណា អរគុណ មែនហើយអេម៉ាជាមេធាវីគេដឹងវគ្គឃ្លាពេលចូលទីផ្សារភាគហ៊ុនច្បាស់ខ្ញុំសួរគេថាតាមពិតទៅមិនបាច់ប្រើលុយដល់ទៅ 40,000 លានទេ សំណួរនេះល្អណាស់ការពិតទៅសភាពរបស់សឺតាយនៅពេលនេះទោះជាមិនរកទុនបន្ថែមក៏មានសិទ្ធិចូលទីផ្សារភាគហ៊ុនដែរក៏ប៉ុន្តែបើយើងគ្មានលុយទេពេលទៅចូលទៅហើយខ្ញុំគិតថាតម្លៃក្នុងទីផ្សារបានទៅពាក់កណ្ដាលដូចពីមុនគឺដល់ពេលហ្នឹងតម្លៃភាគហ៊ុនមិនលើសអំពី100នោះទេ មិនចាំថែមតម្លៃក្នុងទីផ្សារ តាមពិនមានរឿងមួយតាំងពីលើកដំបូងដែលសឺតាយបានចូលទីផ្សារភាគហ៊ុនខ្ញុំចង់ធ្វើហើយតែសភាពនៅពេលហ្នឹងគឺវាមិនអំណោយផលឲ្យទេដូច្នេះបើសឺតាយវិលចូលផ្សារភាគហ៊ុនម្ដងទៀតខ្ញុំនឹងឲ្យតម្លៃខ្ពស់ទើបឲ្យធ្វើអ្វីពីមុននេះធ្វើមិនបាន លោកចង់ធ្វើអី ចាំសិនចាំឲ្យសឺតាយរបស់យើងចូលទីផ្សារភាគហ៊ុនសិនដល់ពេលហ្នឹងខ្ញុំនឹងប្រកាសជាផ្លូវការ 跌宕處境迴腸蕩氣，江河無盡流遍大地，心住樂意昂揚那浪濤捲起，風絲血脈再沒遠離，順勢於風光永屬於你，留下去長此逃離。人情